ក៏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 ក
បងប្អូនដែលបន្តពីទៅជួបលោកគ្រូពេទ្យហើយបងប្អូនសាកល្បងថ្នាំពេទ្យច្រើនមកតែនៅតែមានបញ្ហាក៏ពេទ្យបងប្អូនអាចសាកជាមួយនឹងវិធីសាស្ត្រនេះបានគឺយើងយកស្លាបព្រាយើងអាស្លាបព្រាហូបបាយយើងណាតែយកអាស្លាបព្រាខ្លីៗវៃៗនេះណាយើងយកទឹកដោតដើមចេកគឺចេកទឹកចេកក្របអីហ្នឹងគឺយើងដោតទឹកដោតដើមចេកហ្នឹងទៅគឺវាហូរទឹកមកហ្នឹងឯងអញ្ចឹងបានមកស្លាបព្រាហ្នឹងគឺយើងហូបព្រឹកម្ដងល្ងាចម្ដងយើងនឹង
ខ្ញុំកុំមើលរំលងទឹកក្នុងដើមចេកឈឺក្រពះជាងដល់ឆ្នាំហើយទៅពេទ្យមិនជាបែរជាមកត្រូវនឹងទឹកចេកវិញខ្ញុំឈឺក្រពះជាងដល់ឆ្នាំហើយពេលនេះដល់ថ្នាក់អាយ៉ាប់មែនទែនហើយសូមបីតែហូបនំបញ្ចុកក៏ចុកហូបបាយក៏ឈឺរៀកហូបអីក៏ចុករៀកវេទនាណាស់ព្រឹកឡើងក្អួតចង្អោររត់ព្រឹកតែក្នុងពេលបីថ្ងៃនេះឃើញថាបានប្រសើរ80%ហើយគេឲ្យហូបឲ្យបាន1សប្តាហ៍គឺជា100%ទឹកដើមចេកពូកែគ្រាន់បើមែនបញ្
ដែរសូមពិសាទឹកដើមឆេកមួយថ្ងៃ2ដងព្រឹក1ល្ងាច1ធ្វើភ្លាមហូបភ្លាមរបៀបធ្វើមើលតាមរូបខាងក្រោមដើមចេកដែលអាចធ្វើបានគឺចេកទឹកចេកណាំវ៉ាចេកដែលគេយកមកធ្វើនំដឹងហើយសូមជួយប្រាប់តគ្នាផង